ថ្ងៃនេះអតិថិជនគាត់បានយកទូរស័ព្ទ iPhone ដែលមានសភាពបែកអេក្រង់ខាងមុខហើយនិងបែកខ្នងខាងក្រោយខ្លាំងមែនទែនបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមាននៅទូរស័ព្ទ iPhone គ្រប់ model ទាំងអស់ដែលមាននៅបញ្ហាបែកអេក្រង់បែកផ្នែកខាងក្រោយមានបញ្ហាជាប់ iCloud ឬមួយក៏មានបញ្ហាខូចនៅផ្នែកណាមួយនោះបងប្អូនអាចអញ្ជើញមកជួសជុលនៅហាងកាំកូ Fix Mobile Service របស់យើងបាន ដោយអេក្រង់របស់ហាងយើងនោះគឺមាននាំចូលដល់ទៅ3ប្រភេទឯណោះទី1គឺយើងមានប្រភេទអេក្រង់ In-Cell មានអេក្រង់ OLED ហើយនិងប្រភេទអេក្រង់ Original អញ្ចឹងសម្រាប់បងប្អូនដែលចង់ផ្លាស់ប្ដូរទៅតាមថវិកាឬមួយក៏ចង់ផ្លាស់ប្ដូរបាននៅអេក្រង់ស៊ីនត្រឡប់មកវិញក៏យើងមានជូនសម្រាប់ពុកម៉ែបងប្អូនដែរបាទហើយសំខាន់ឥឡូវនេះយើងមាន promotion ពិសេសមុនរដូវកាលចូលឆ្នាំនេះគឺយើងមានការថែមជូនជាមួយនឹងកាសហើយនឹងឆ្នាំងសាកដោយឥតគិតថ្លៃដែលបងប្អូនគ្រាន់តែធ្វើតាមលក្ខខណ្ឌប៉ុណ្ណោះបាទបាទអញ្ចឹងសម្រាប់ជាឱកាសពិសេសនេះបងប្អូនអាចអញ្ជើញមកជួសជុលដោយផ្ទាល់នៅហាងកាំកូ Fix Mobile Service របស់យើងទាំងពីរសាខាបានបាទអញ្ចឹងអរគុណច្រើនពុកម៉ែបងប្អូនយើងជួបគ្នានៅវីដេអូក្រោយទៀតបញ្ហាទាំងអស់នេះឈប់បារម្ភទៅបងប្អូនអាចអញ្ជើញមកទទួលសេវាកម្មជួសជុលនិងផ្លាស់ប្ដូរនៅហាងកាំកូ Fix Mobile Service របស់យើងបានពុកម៉ែបងប្អូនយើងមាន free ជូនជាមួយនឹងកាហ្វេនិងភេសជ្ជៈផ្សេងៗជូនបងប្អូនពិសាដោយឥតគិតថ្លៃហើយយើងមាន promotion បញ្ចុះតម្លៃជូនបងប្អូនដោយគ្រាន់តែធ្វើការចុច like និង share មួយគឺបងប្អូននឹងទទួលបានការបញ្ចុះតម្លៃពិសេសផងដែរអូខ្ញុំភ្លេចប្រាប់នៅមានមួយទៀតបងប្អូននៅពេលដែលបងប្អូនមកទទួលសេវាកម្មជួសជុលនៅហាងកាំកូ Fix Mobile Service របស់យើងទាំងពីរសាខាគឺយើងមានថែមជូននៅកាដូពិសេសជាមួយនឹងកាស AirPods និងដុំសាកថ្មជូនបងប្អូនដោយឥតគិតថ្លៃផងដែរដូច្នេះពីរនេះគឺបងប្អូនអាចជ្រើសរើសយកមួយបានអរគុណពុកម៉ែបងប្អូនយើងជួបគ្នានៅវីដេអូក្រោយទៀត កាំកូ Fix មជ្ឈមណ្ឌលជួសជុលសព្វដៃទំនើបធានានូវគុណភាពតម្លៃសមរម្យសេវាកម្មរហ័សទាន់ចិត្ត។